Bạn số đấy bóng ôn này trong tên nhà bạn tam TikTok bạn chia sẻ bóng ôn ở Thái và cứ ở bạn đại bóng ôn này tính cứ thu lại hay bóng ôn nó có mấy cái tên bạn đây bạn hay bờ sân chỉ miền Khmer dương lỗ dương anh chui tình Khmer dương rất là lọ nếu bờ sân chỉ làm lại về thu lại bạn hạ bài cái này đó chẳng dương tu đượcក្នុងTikTok và chẳng bóng ôn cái tay này cho tha bóng ônពលកបានថៃឬក៏អ្នកដែលធ្វើទៅការនៅថៃប៉ុន្តែក៏ត្រឡប់មកវិញគាត់ឆ្ងល់ថាការដែលគាត់នៅថៃគាត់មានអ្នកមួយនេះកន្លែងទិញចំណេញដល់ពេលនៅខ្មែរវិញគឺវាអត់មានទៅវិញបាទណាអញ្ចឹងបងប្អូនត្រូវដឹងថាកម្មវិធី TikTok គឺគេបានសហការជាមួយនៅប្រទេសថៃដើម្បីបានបង្កើតហាងទំនិញមួយគឺលក់ផលិតផលនៅលើ TikTok នឹងតែម្ដងណាចឹងដល់ពេលបងប្អូនមកខ្មែរវិញគឺយើងប្រើសេវាអ៊ីនធឺណិតខ្មែរគឺអត់មានទេណាចឹងបងប្អូនដែលអាចឃើញនេះគឺលុះត្រាតែយើងប្រើស៊ីមថៃឬក៏អ៊ីនធឺណិតថៃបាទទីតាំងនៅថៃបាទបើយើងប្រើស៊ីមខ្មែរក៏បានប៉ុន្តែយើងប្រើភ្ជាប់ VPN បានដើម្បី connect ទៅប្រទេសថៃនឹងក៏បានដែរគឺមានអានឹងដូចគ្នាណាបាទអញ្ចឹងបងប្អូនកុំឆ្ងល់មកខ្មែរយើងក៏អត់មានទេប៉ុន្តែយើងអាចទិញបានដូចគ្នាអញ្ចឹងដើម្បីទិញបងប្អូនចូលកន្លែងនេះមកបាទបងខ្ញុំបញ្យល់អ្នកដែលនៅប្រទេសថៃមុនសិនអញ្ចឹងហាងទំនិញរបស់វាគឺច្រើនណាស់បងប្អូនគឺរាប់រយបាទម៉ឺនគឺផលិតផលអញ្ចឹងបើសិនជាបងប្អូនចង់រកផលិតផលអីនេះបងប្អូនស៊ើយរកមកចាយើងចុចជាភាសាថៃឬក៏ភាសាអង់គ្លេសណាបាទតែបើសិនជាបងប្អូនមានរូបភាពផលិតផលបាទបងប្អូនមិនចាំបាច់បែរក៏បានបងប្អូនកាត់វាស្អាតមកនេះយករូបនេះមួយមកកន្លែងកាមេរ៉ាទៅមកបងប្អូនរើសបាទឧទាហរណ៍ថាខ្ញុំមានរូបនេះមួយបាទនេះមានរូបផលនេះមួយចុះបាទចុចយកនេះមកអញ្ចឹងវានឹង scan សួររូបផលិតផលរបស់ខ្លួនឯងណាអញ្ចឹងវាចេញមកនេះតម្ដងឃើញទេអញ្ចឹងអ្នកដែលធ្លាប់ទិញអីវ៉ាន់តាម Alibaba ឬក៏ថាបើគឺងាយយល់ហើយបាទទៅមកទៀតបាទនេះគឺខ្ញុំគ្រាន់តែឧទាហរណ៍ទេនៅពេលដែលយើងបានផលិតផលណាមួយហើយបាទដែលយើងចង់ទិញឧទាហរណ៍ខ្ញុំឧទាហរណ៍មួយបាទឧទាហរណ៍ថាខ្ញុំចង់ទិញបាទในម៉ាស៊ីនកាត់ដេរមួយចុះបាទត្រឹមតែ100เอาตีนผีขึ้นเอาได้ไปไว้ข้างគឺជាតម្លៃរបស់វាអញ្ចឹងបងប្អូនចុចលើផលិតផលហ្នឹងមកតើមកបងប្អូនយកពាក្យថាទិញនេះចំពោះបងប្អូននៅថៃបាទបន្តមកទៀតបងប្អូនកន្លែងនេះបងប្អូនដែលអត់មានកន្លែងនេះគឺបងប្អូនត្រូវបាទសួរកន្លែងដែលយើងធ្វើការហ្នឹងបើយើងអត់ស្គាល់ទេយើងសួរគេបើយើងសួរគេទេនៅក្នុងក្រុមហ៊ុនវាដូចជានៅខ្មែរយើងអញ្ចឹងគឺគេមានបាត់ផ្លាកផ្ទះលេខប្រមាណបាទភូមិអីឃុំអីស្រុកអីខេត្តអីអញ្ចឹងទៅណាបាទអញ្ចឹងយើងត្រូវទៅយកអានឹងថតអានឹងមកឧទាហរណ៍ថាខ្ញុំមានទីតាំងមួយបាទហើយដាក់ទីតាំងសំខាន់អត់បាទសំខាន់បើយើងមិនសំខាន់បើយើងទិញអីវ៉ាន់គេមិនស្គាល់ទីតាំងគេមកផ្ញើយើងមិនកើតបាទនេះអញ្ចឹងមីក្មួយខ្ញុំគឺគាត់ធ្វើការនៅក្រុមហ៊ុនមួយនេះនេះគឺជាឈ្មោះក្រុមហ៊ុនរបស់គេហើយនេះគឺជាផ្ទះបាទភូមិឃុំហើយក្នុងខេត្តនេះណានៅប្រទេសថៃអញ្ចឹងយើងគ្រាន់តែថតមកបើសិនជាបងប្អូនអត់ចេះសរសេរអក្សរថៃទេទូរស័ព្ទឥឡូវគឺទំនើបណាស់បងប្អូនគ្រាន់តែសលេចលើលេខហ្នឹងមកអក្សរហ្នឹងមកដែលយើងចង់បានហ្នឹងមកបាទទៅមកអូសវាមកទាំងអស់ដែលយើងចង់បានតែខ្ញុំចង់បានត្រឹមតែកន្លែងនេះទេបាទនេះទៅមកទៀតបងប្អូន copy ណាចឹងទូរស័ព្ទឥឡូវគឺទំនើបបើយើងមិនបាច់សេទេcopy យើងយកទៅណាគឺយកទៅដាក់កន្លែងទីតាំងរបស់យើងហ្នឹងណាអញ្ចឹងទីតាំងរបស់ខ្ញុំក្មួយខ្ញុំនៅហ្នឹងគឺបាទអានេះគឺខេត្តនេះគឺប្រជុំគិរីខណ្ឌបាទតែមិនដឹងអានខុសឬត្រូវទេក្នុងភាសាថៃបាទតទៅមកទៀតបងប្អូនយកទៅដាក់ណាគឺយកទៅដាក់កន្លែងទីតាំងមិញនេះបើសិនជាបងប្អូនអត់តែធ្លាប់ទិញគឺបងប្អូនអត់មាននឹងទេណាដោយសារខ្ញុំទិញហើយសួរខ្ញុំទិញអ្វីខ្លះបាទចាំខ្ញុំបង្ហាញចុងក្រោយបាទអញ្ចឹងខ្ញុំទិញបានទើបខ្ញុំហ៊ានប្រាប់បាទហ៊ានប្រាប់បងប្អូនពីព្រោះខ្ញុំមិននៅថៃទេគឺខ្ញុំនៅខ្មែរប៉ុន្តែខ្ញុំអាចនៅជីថៃខ្ញុំអាចប្រើស៊ីមថៃបានអញ្ចឹងហើយបានងាយទិញអញ្ចឹងចុចចូលនឹងមកបាទចំពោះបងប្អូនដែលអត់ទាន់មានអញ្ចឹងបងប្អូនចូលកន្លែងពាក្យថានេះ address នេះដំបូងបងប្អូនដាក់ឈ្មោះបាទខ្មែរក៏បានថៃក៏បានដែរអង់គ្លេសក៏បានដែរបាទខ្ញុំដាក់ឈ្មោះខ្ញុំអង់គ្លេសបាទបន្តមកទៀតបើសិនជាបងប្អូននៅថៃនេះខ្ញុំបញ្យល់អ្នកនៅថៃបើបងប្អូននៅថៃនេះបងប្អូនដាក់ TH បូក66ហ្នឹងបានហើយហ្នឹងគឺលេខបាទក្បាលកូដរបស់ថៃបាទគឺស៊ីមថៃនេះអញ្ចឹងនេះគឺជាលេខទូរស័ព្ទថៃរបស់ខ្ញុំបន្ទាប់ពីបងប្អូនដាក់លេខទូរស័ព្ទដាក់អីអស់ហើយបាទបងប្អូនចូលកន្លែងមួយនេះ
ចឹងកន្លែងនេះគឺយើងអាចរើសខ្មែរបានទេបាទដោយសារតំបន់ហ្នឹងគឺវាមានតែបាទនេះគឺមានតែថៃបាទមានអីខ្មែរយើងអត់មានទេអញ្ចឹងយើងដាក់មកទោះបីជាយើងនៅខ្មែរក៏ដោយដែរបាទទោះបីជាយើងនៅខ្មែរមិនក៏ដោយគឺយើងដាក់នៅថៃដូចគ្នាដែរបាទដាក់ទីតាំងហ្នឹងសិនមកហើយបងប្អូនដែលថៃហ្នឹងគឺយើងត្រូវបាទទី1 select មិញខេត្តរបស់យើងខេត្តដែលយើងនៅគឺខេត្តអីគេអានេះគឺដាក់ខេត្តណាបាទខេត្តដោយសារវាអត់មានជាភាសាថៃអញ្ចឹងវាមានតែភាសាអង់គ្លេសអញ្ចឹងខេត្តដែលខ្ញុំបានពីក្មួយខ្ញុំមិញនេះបាទនេះអានេះដោយសារតែបើសិនជាបងប្អូនមានស្គាល់បងប្អូននៅប្រទេសថៃបងប្អូនដំបូងអាចទិញអាចដាក់ទិញឲ្យបងប្អូនថៃផ្ញើមកក៏បានដែរនេះទីតាំងរបស់គាត់នៅថៃមកនេះខេត្តរបស់គាត់គឺប្រជុំគិរីខណ្ឌបាទអញ្ចឹងយើងប្រកបមកអាហ្នឹងអត់សំខាន់ទេអត់អីក៏បានដែរបាទប៉ុន្តែបើយើងដាក់អីនេះក៏ទីតាំងក៏យើងងាយស្រួលរកដែរបានប្រជុំនេះបាទនេះខេត្តហ្នឹងគឺប្រជុំបាទគិរីខណ្ឌបាទនេះចុចឆ្លេតលើវាមកបន្ទាប់មកវាលោតទៅដល់ស្រុកបាទស្រុកខ្ញុំនេះបាទស្រុកហ្នឹងគឺដោយសារទីតាំងហ្នឹងគឺដាក់ស្រុកទេគឺដាក់តែឃុំអញ្ចឹងខ្ញុំយកសម្រាប់ចិត្តយកនេះចុះបាទបន្ទាប់មកpostal code បាទអាហ្នឹងយើងដាក់មកដាក់តែខេត្តដាក់ស្រុកអីប៉ុណ្ណឹងមកតែបើសិនជាបងប្អូនអត់ស្គាល់បងប្អូនដែលនៅថៃហ្នឹងគឺអាចសាកសួរឬក៏ចុច map ហ្នឹងវានឹងបង្ហាញថាបងប្អូននៅកន្លែងណាភូមិអីនៅឃុំអីហើយស្រុកអីហើយបាទបន្ទាប់មកទៀតនេះអាកន្លែងនេះសំខាន់ជាងគេគឺមួយនេះបាទណាសំខាន់ជាងគេគឺមួយអញ្ចឹងបងប្អូនចុចហ្នឹងមកបាទចុចហ្នឹងមកបាទនេះចុចហ្នឹងមកចុចហ្នឹងគឺបងប្អូនគឺជាទីតាំងដល់ផ្ទះដែលយើងស្នាក់នៅពិតប្រាកដណាបើសិនជាបងប្អូនអាចនេះទៀតបងប្អូនដាក់លេខទូរស័ព្ទបងប្អូនមកដាក់លេខថៃហ្នឹងបាទដើម្បីគេងាយស្រួលទីរកបាទដាក់លេខថៃមកគឺលេខប្រហែលខ្លះបាទដាក់មកណាលេខទូរស័ព្ទឧទាហរណ៍ខ្ញុំដាក់លេខរបស់ខ្ញុំវិញគឺ0បាទ82បាទ13 11ហើយ973បាទនេះគឺដាក់តែប៉ុណ្្នឹងមកបាទក្រៅតែប៉ុណ្្នឹងគឺបងប្អូនមិនចាំបាច់ធ្វើអីទេបាទតើមកបងប្អូនអាចចុច save ចឹងមកណាពេលដែលបងប្អូនចុច save មកវាបានទីតាំងតែខ្ញុំអត់ save ទេដោយសារខ្ញុំមានរួចហើយណាបាទខ្ញុំមានរួចហើយចឹងខ្ញុំអត់ save ទេដោយសារខ្ញុំមានដាក់ទីតាំងមួយទៀតបាទចាំខ្ញុំអានេះគឺដោយសារខ្ញុំនៅខ្មែរអញ្ចឹងខ្ញុំបញ្យល់តែបងប្អូននៅថៃសិនបាទបន្ទាប់ពីបងប្អូនរើសអីវ៉ាន់ដែលបងប្អូនចង់ទិញរួចហើយដាក់ទីតាំងរួចហើយនេះបងប្អូនត្រូវរើសអីវ៉ាន់ហ្នឹងមកបាទអញ្ចឹងបងប្អូនចុចរើសមកបាទដោយសារតែអីវ៉ាន់ហ្នឹងវាមានតែមួយម៉ូដអញ្ចឹងខ្ញុំយកអីវ៉ាន់ផ្សេងដើម្បីងាយស្រួលបញ្យល់បើសិនជាអីវ៉ាន់ហ្នឹងវាមានច្រើនពណ៌ច្រើនរូបរាងបាទឧទាហរណ៍ខ្ញុំយកមួយនេះបាទអញ្ចឹងខ្ញុំចុចបាយនេះពេលដែលចុចបាយឧទាហរណ៍អីវ៉ាន់ហ្នឹងវាមានពណ៌2អញ្ចឹងបងប្អូនត្រូវចុចរើសពណ៌ឲ្យសិនបាទតែយើងយកពណ៌មួយណាបាទខ្មៅឬក៏សបាទថាខ្ញុំយកពណ៌សចុះយកពណ៌សអញ្ចឹងតម្លៃពណ៌ខ្មៅនិងពណ៌សគឺតម្លៃរបស់វាហ្នឹងគឺជាតម្លៃអីវ៉ាន់គឺ187.2 បាទបាទតើមកយកចំនួនបងប្អូនខ្ញុំយកប៉ុន្មានចង់យក2ចុចលេខបូកបាទថែមបើចង់យកតែមួយអញ្ចឹងបាទចុចដកវិញមកឬក៏ចុចលេខរឿងម្ដងក៏បានបន្ទាប់មកទៀតបងប្អូនពេលដែលយើងចុចចំនួនហ្នឹងហើយបងប្អូនចុចពាក្យថា buy now ហ្នឹងបាទបន្ទាប់មកទៀតពេលដែលចុច buy now ហើយគឺបងប្អូនត្រូវមើលអីវ៉ាន់របស់យើងបាទនេះគឺថ្លៃដាក់ទំនិញហ្នឹងគឺ38បាតហើយថ្លៃអីវ៉ាន់គឺ182បាត87.2បាទ20បាតហ្នឹងបូកសរុបចូលគ្នាគឺទាំងអស់គឺ225បាតហើយចុច2បន្ទាប់មកទៀតក្នុងការបង់លុយដោយសារតែខ្ញុំអត់បាននៅប្រទេសថៃខ្ញុំមិនដឹងថាតើ mobile banking ហ្នឹងវាជាអីទេបាទអញ្ចឹងបងប្អូនដែលអាចបង់លុយបានបងប្អូនអាចយកតាមនឹងមកបាទវាមានអីខ្លះដោយសារតែខ្ញុំមាន Visa card បាទមាន Visa card អញ្ចឹងខ្ញុំអានេះសម្រាប់តែបងប្អូននៅខ្មែរទេបាទតែខ្ញុំបញ្យល់បងប្អូននៅថៃបាទនេះអញ្ចឹងក្នុងការបង់គឺមាន Visa card បាទឬក៏ Master card ហើយមួយទៀតគឺ Mobile Banking បាទបងប្អូននៅថៃនេះគាត់ជាមានហើយ Mobile Banking មានអីខ្លះនេះមានក្រុមហ៊ុនអីនេះបាទនេះច្រើនណាច្រើននេះសិតតែជាការបង់លុយបាទតែដោយសារខ្ញុំអត់មានអាហ្នឹងខ្ញុំអត់ដឹងថាប្រយោជន៍មិនខ្ញុំប្រើប្រាស់តែ Visa card អញ្ចឹងទៅបាទបងប្អូនអាចរើសយកវិធីបង់លុយតាមជម្រើសខាងក្រោមហ្នឹងបងប្អូនបើមានបាទបន្ទាប់មកទៀតពេលដែលយើងមានជម្រើសហ្នឹងហើយបងប្អូនចុចពាក្យថាបាទនេះ
order នឹងមកបាទដោយសារតែខ្ញុំអត់បានដាក់visa card បាទអញ្ចឹងវាអត់ load ប៉ុណ្ណឹងទេតែបើសិនជាបងប្អូនដាក់ visa card ហើយបាទគឺវានឹង load កំងឲ្យបានដូចខ្លួនឯងហើយវាកាត់លុយនៅក្នុងបាទកងធនាគាររបស់បងប្អូនហើយប៉ុន្តែបើសិនខ្ញុំដាក់ ABA បាទគឺវានឹងបញ្ជាក់លេខកូដមួយទៀតវាមានការផ្ញើសារមួយពីក្រុមហ៊ុន TikTok ដែលបានកាត់លុយយើងហ្នឹងគឺចំនួន 225.2 បាតណាយើងចុច OK ទៅបាទដូចនៅក្នុងវីដេអូដែលខ្ញុំបង្ហាញបាទពេលក្រោយអាហ្នឹងចំពោះបងប្អូននៅក្នុងបាទបន្ទាប់ពីបងប្អូនចុចកន្លែង order នឹងហើយបាទគឺវាកាត់លុយកាត់អីអស់ហើយចឹងតំណែងគឺវានៅកន្លែងណាបាទបងប្អូនចុចថយក្រោយមកបាទអញ្ចឹងយើងចុចពាក្យនេះកន្លែងហាងតំណែងហ្នឹងដែរបន្ទាប់មកទៀតយើងមើលកន្លែងពាក្យថា order នេះបាទនេះដោយសារតែខ្ញុំបានទិញច្រើនបាទថ្ងៃមុនគឺខ្ញុំបានទិញច្រើនអានេះគឺខ្ញុំកំពុងតែបញ្ជាទិញហើយយើងអាចមើលឧទាហរណ៍ថាអីវ៉ាន់នេះខ្ញុំបានបញ្ជាទិញមួយនេះមួយបាទជាទិញមួយនេះមួយបងប្អូនមើលអញ្ចឹងដំបូងយើងបញ្ជាទិញគឺកន្លែងនេះវាលោតកន្លែងនេះមានន័យថាយើងចាប់ផ្ដើមបញ្ជាការទិញបាទបន្ទាប់មកទៀតរហូតមកដល់ជំនួយការវាបានណែនាំឲ្យមកដល់ក្រុមហ៊ុនដឹកជញ្ជូនហ្នឹងយកដឹកជញ្ជូននេះទៅដល់ទីតាំងដែលយើងបានដាក់កន្លែងនេះណាដាក់កន្លែងហ្នឹងទៅមកគឺគេនឹងដឹកបញ្ជូនបន្តហើយបាទអាហ្នឹងគឺមានតែប៉ុណ្្នឹងឯងអាហ្នឹងគឺចំពោះបងប្អូននៅថៃហើយបងប្អូននៅថៃហ្នឹងដាក់ទីតាំងផ្ទះលេខហ្នឹងឲ្យត្រូវមកហើយដាក់លេខទូរស័ព្ទខ្លួនឯងមកគឺបាទពេលដែលគេដឹកទៅដល់គឺគេខលឲ្យយើងទៅយកហើយបាទនេះគឺចំពោះបងប្អូននៅប្រទេសថៃអញ្ចឹងងាយទេអីវ៉ាន់ខ្ញុំឃើញថាវាធូរចំពោះបងប្អូននៅប្រទេសខ្មែរយើងម្ដងបាទអញ្ចឹងបើសិនជាបងប្អូនអត់មានស៊ីមថៃប្រើទេបាទដោយសារតំបន់បងប្អូននៅឆ្ងាយអាចប្រើស៊ីមថៃបានអញ្ចឹងបងប្អូនប្រើ VPN ដើម្បីទិញរបស់វាគឺដូចគ្នាមិនខុសគ្នាប៉ុន្មានទេបាទក្រៅយើងបដូរពីការបង់លុយខុសគ្នាបន្តិចបាទដូចថាខ្ញុំទិញមួយនេះអញ្ចឹងទិញមួយនេះបើយើងទិញបាយមកបាយណាមកបាទរើសពណ៌វាមកបាទរើសចំនួនប្រមាណដែលបងប្អូនចង់ទិញទៅមកដាក់ទីតាំងហើយក្នុងការដាក់ទីតាំងនេះបងប្អូនគឺអាចដាក់ទីតាំងតាមខ្ញុំក៏បានដែរប៉ុន្តែលេខទូរស័ព្ទផ្សេងគ្នាបាទកន្លែងនេះបាទចំពោះបងប្អូននៅខ្មែរវិញគឺកន្លែងនេះគឺយើងដាក់ឈ្មោះដូចគ្នាបាទយើងដាក់ឈ្មោះមកខ្មែរក៏បានអង់គ្លេសក៏បានថៃក៏បានបន្ទាប់មកបងប្អូនកន្លែងនេះយើងអត់យកថៃទេគឺយើងយកខ្មែរយើងគឺ KH បាទយើងចុចអាហ្នឹងមកឬវាមកគឺសរស៊ីបាទកម្ពុជារបស់យើងនេះឬមកតែមកបងប្អូនដាក់លេខខ្មែរណាកន្លែងហ្នឹងដាក់លេខខ្មែរបាទដាក់លេខខ្មែរអញ្ចឹងមកហើយបងប្អូនមុននឹងទិញត្រូវសាកសួរព័ត៌មានឬក៏ស្គាល់អានេះចំពោះបងប្អូននៅខ្មែរណាគឺត្រូវស្គាល់អ្នកដឹកជញ្ជូនបាទចេញពីថៃមកខ្មែរសិនតែបើសិនជាបងប្អូនអត់ស្គាល់ទេបងប្អូនអាចដាក់ទីតាំងដូចខ្ញុំក៏បានប៉ុន្តែតើបងប្អូនស្គាល់អ្នកនៅនឹងដែរពីព្រោះបើសិនជាបងប្អូនដាក់តែនៅក្នុងទីតាំងខ្មែរនៅកន្លែងហ្នឹងយើងអត់មានអ្នកដឹកជញ្ជូនចេញពីខ្មែរហ្នឹងទៅបន្តបងប្អូនមួយទៀតបើអាចបងប្អូនអាចតាក់ទងទៅខាងវិរិយបន្ថែមណាសួរទីតាំងខាងវិរិយបន្ថែមមកតាក់ទងទៅខាងវិរិយបន្ថែមដាក់ទីតាំងវិរិយបន្ថែមនៅថៃហ្នឹងទៅបន្តមកទៀតឲ្យខាងវិរិយបន្ថែមហ្នឹងដឹកជូនបងប្អូនពីព្រោះគេមានក្រុមហ៊ុនបាទគេមានក្រុមហ៊ុនដឹកជញ្ជូនទូទាំង25កាត់ក្រុងបន្តមកទៀតបងប្អូនដាក់លេខខ្មែរហើយបងប្អូនបាទត្រូវត្រូវរកទីតាំងបាទទីតាំងដែលបងប្អូនស្គាល់ទីតាំងដែលគេដឹកជូនពីថៃចេញមកខ្មែរនេះបើសិនជាបងប្អូនចង់អត់ស្គាល់ទេនេះបងប្អូនអាចមើលតាមខ្ញុំបាននេះបាទនេះបងប្អូនអាចដាក់តាមខ្ញុំមកដូចខ្ញុំថាអញ្ចឹងបងប្អូនថតបាទបងប្អូនថតឲ្យបងប្អូនដាក់ទាំងអស់ហ្នឹងមកបាទណាថតហើយបងប្អូនដាក់ទាំងអស់មកនេះចាប់ពីនេះមកបងប្អូនដូរតលេខមកណាដូរតលេខហ្នឹងមកបាទដាក់ទៅនេះបន្ទាប់ពីបងប្អូនដាក់ទីតាំងរួចហើយណាបងប្អូនយើងរើសអីវ៉ាន់ដែលបងប្អូនទិញមកបាទចូលចិត្តមកអញ្ចឹងថ្លៃអីវ៉ាន់អ្នកតំណែងរបស់វាគឺបាទ199បាទ199បាតណាបងប្អូនហើយបងប្អូនកុំឆ្ងល់ថាពេលដែលយើងដាក់ Visa card ទៅវាកាត់តាមហ្នឹងហើយនេះអញ្ចឹងថ្លៃដឹកជូនគឺបាទគេ free បាទថ្លៃដឹកជូន free អញ្ចឹងតម្លៃរបស់វាគឺ199បាទចុច199បាតណាតើមកបងប្អូនត្រូវដាក់ Visa នេះកន្លែងនេះមកចូលកន្លែងបូកសញ្ញាបូកហើយបងប្អូនដាក់ Visa card ក៏បានដាក់ Master card ក៏បានណាបងប្អូននេះដាក់កន្លែងនេះមកចុចកន្លែងមួយនេះអញ្ចឹង Visa card ឬក៏ Master card
បាទឬក៏Mastercard ហ្នឹងបងប្អូនបើមានក៏បងប្អូនដាក់មកតែបើសិនជាបងប្អូនចង់បាន Mastercard គឺបងប្អូនទៅ ABA ក៏បាន AC Data ក៏បានឬក៏ទៅធនាគារណាក៏បានដែលបង្កើត Visa Card បានណាអញ្ចឹងបងប្អូនទៅដល់ទៅប្រាប់ឲ្យគេបង្កើត Visa Card ហើយអត់អស់លុយច្រើនទេបងប្អូនគឺយើងតម្កល់លុយនៅក្នុងពេលយើងបង្កើតបានហើយដាក់កាតហ្នឹងគឺតម្កល់លុយ$4-20ហ្នឹងទៅក៏បានហើយឬក៏4-5រៀលហ្នឹងក៏បានដែរបាទពេលដែលបងប្អូនមានហើយបងប្អូនដាក់មកអញ្ចឹងបងប្អូនដាក់កន្លែងណាខ្លះបាទនេះអញ្ចឹងចាំខ្ញុំបញ្យល់ខ្ញុំដាក់រូបនៅលើនឹងតែម្ដងចាំខ្ញុំបញ្យល់ហ្នឹងតើយើងដាក់កន្លែងណាខ្លះបាទកន្លែងនេះគឺយើងដាក់លេខកាតដែលមានប្រមាណខ្ទង់ច្រើនខ្ទង់ហ្នឹងមកបន្ទាប់មកបាទនេះទី2បាទនេះទី1នេះទី2អញ្ចឹងបងប្អូនមើលកន្លែងដែលខ្ញុំដាក់លេខ1លេខ2នេះមកទៅមកកន្លែងនេះដាក់ស្អីគេណាបាទមើលលើរូបភាពដែលខ្ញុំដាក់មកទៅមកលេខ3នេះឈ្មោះហ្នឹងគឺដាក់ឈ្មោះឲ្យដូចឈ្មោះដែលជាកាតMastercard ឬក៏ Visa Card របស់យើងណាតើមកបងប្អូនចុច continue មកបាទនៅថាតែខ្ញុំដាក់កាតរួចហើយនេះ Visa Card របស់ខ្ញុំបាទកន្ទុយប៉ុណ្ណឹងតើមកបងប្អូនចុច continue អីអូហើយមកបាទបន្ទាប់មកបងប្អូនចុច fill បាទអានេះចុច order ហ្នឹងមកបាទចុច order ហ្នឹងមកបន្ទាប់មកបើសិនជាបងប្អូនដាក់ Visa Card ABA គឺវានឹងជូនដំណឹងមួយណាមានសារជូនដំណឹងមួយមកបងប្អូនដល់បើកម្មវិធី AC ABA មកវានឹងក្រុមហ៊ុន TikTok បាទនឹងផ្ញើសារមួយប្រាប់ថាវានឹងកាត់លុយបាទចំនួន199 បាតហើយបងប្អូនកុំឆ្ងល់ថា199 បាតហ្នឹងយើងអត់មានលុយបាតផងបើកាត់មិនបាទគឺវាកាត់ទៅតាមនឹងឯងណាវាគិតលុយបាតយកលុយដុល្លារហ្នឹងប្រហែលដុល្លារទៅគឺវាឃើញក្នុងហ្នឹងហើយណាអញ្ចឹងយើងចុចតាមក្នុងនេះទៅបាទនេះដូចវីដេអូដែលខ្ញុំបានបង្ហាញនេះបាទនេះមើលទៅនេះមកឃើញនេះគឺវាបង្ហាញបែបនេះណាបាទបន្តមកទៀតបាទបងប្អូនបាទបន្ទាប់ពីបងប្អូនបានទិញហើយអញ្ចឹងអាវ៉ាន់វាធ្វើមិនបាទនេះយើងចុចកន្លែងទំនិញនឹងដែរមកបន្ទាប់មកទៀតបងប្អូនមើលកន្លែងពាក្យថា order ណាកន្លែងហ្នឹងយើងចង់ដឹងថាតើថ្ងៃណាវាដល់កន្លែងដឹកជញ្ជូនថ្ងៃណាកន្លែងវាមកដល់យើងហ្នឹងបើសិនជាបងប្អូននៅខ្មែរយើងមើលនេះមកនេះបងប្អូនអញ្ចឹងខ្ញុំពីមុនហ្នឹងខ្ញុំទិញនឹងពី3ថ្ងៃតម្រាំបានដល់នេះគឺបានចំណាយពេលច្រើនថ្ងៃដែរប៉ុន្តែឥឡូវគឺតែប្រហែលថ្ងៃទេគឺវាដល់ហើយតិចទៀតគឺដល់កន្លែងអ្នកដឹកជញ្ជូនហើយណាពេលដែលដល់គឺបាទវានឹងមានសារមួយផ្ញើមកយើងបាទឧទាហរណ៍អ្នកខ្ញុំធ្លាប់ទិញបាទនេះគឺជាអីវ៉ាន់ដែលខ្ញុំធ្លាប់ទិញបាទជំនួសអីវ៉ាន់ដែលខ្ញុំធ្លាប់ទិញស្បែកជើងមួយបាទហើយចេញពី Visa Card នេះខ្ញុំបានទិញបាទអញ្ចឹងពេលដែលខ្ញុំទិញនេះគឺបាទវាមាននេះពេលមកដឹកជញ្ជូនមកដល់នេះវាមានលូតសារណាមានន័យថាបាទដឹកជញ្ជូនមកដល់ហើយអញ្ចឹងវាផ្ញើរូបភាពឬក៏ផ្ញើកាយប័ណ្ណឲ្យយើងនេះអីវ៉ាន់យើងហ្នឹងយើងមិនបានអញ្ចឹងយើងចុចមើលរូបភាពមកនេះអីវ៉ាន់ដែលខ្ញុំបានឃើញទេបាទនេះអីវ៉ាន់ដែលខ្ញុំបានអញ្ចឹងអីវ៉ាន់ដែលខ្ញុំបាន